រឿងអ្នកស្រឡាញ់រឿងអ្នកចូលចិត្តនឹងញោមទៅបខំគេថាអ្នកឯងត្រូវតែចូលចិត្តខ្ញុំអ្នកឯងត្រូវតែស្រឡាញ់ខ្ញុំទៅប្រកបគេមិនបានញោមមែនណាបើគេមិនចូលចិត្តយើងបើគេស្អប់យើងហ្នឹងយើងទៅមិនចង់ច្បាច់កគេហើយគេហ្នឹងមកស្រឡាញ់យើងមកចូលចិត្តយើងមិនថាវាទៅមិនរួចទេញោមមែនទេអឺបើចិត្តកំណត់គេវាមិនចូលចិត្តយើងប្រហែលជាមានចំណុចណាមួយដែលថាគេមើលមកយើងហ្នឹងវាទៅភ្នែកណាអាហ្នឹងបានជាគេស្អប់យើងអីចឹងទៅជួនកាលអាការទៅរបស់គេហ្នឹងវាមិនមែនជាចំណុចអាក្រក់ទេជួនកាលជាចំណុចល្អអានេះជាចំណុចប្រសើរទេប៉ុន្តែគេមកទៅជាមួយយើងដែលគិតថាយើងនឹងវាគ្រាន់បើជាងគេតែប៉ុណ្្នឹងឯងដល់ពេលដែលយើងនឹងវាគ្រាន់បើជាងគេគេនឹងវាមិនដល់យើងគេទៅយើងដែរតាញោមមែនទេអញ្ចឹងញាតិញោមពុទ្ធបរិស័ទដែលមានបញ្ហាអ្នកដតីហ្នឹងគាត់មិនចូលចិត្តគាត់ស្អប់ជាមួយអាហ្នឹងពេលខ្លះហ្នឹងវាមិនមែនថាយើងនឹងវាធ្វើខុសទេមិនមែនថាយើងនឹងវាធ្វើអាក្រក់ទេក៏ប៉ុន្តែគេស្អប់យើងគេចំណែនយើងទេបានជាគេគិតខិតខំប្រឹងប្រែងធ្វើរឿងមិនល្អមកកាន់យើងហ្នឹងហើយបើសិនតែយើងទៅខឹងគេណាហ្នឹងយើងក៏វាខុសដែរយល់មែនទេអឺអាហ្នឹងត្រូវគិតចឹងដែរអញ្ចឹងញោមវិភាគញោមគិតពិចារណាទៅណាគេមកស្អប់យើងគេនិយាយអាក្រក់ពីយើងហ្នឹងសួរថាតើយើងហ្នឹងវាបានធ្វើខុសអីដូចដែលគេនិយាយឬក៏អត់អានេះបើសិនតែយើងវាមិនដូចគេនិយាយផុកអាហ្នឹងយើងវាចាំបាច់ទៅឈឺក្បាលធ្វើអីយល់មែនទេអានោះវាជារឿងរបស់គេលើកឡើងវាជាការគិតរបស់គេអញ្ចឹងទៅហើយយើងទៅចាំបាច់ទៅដេកកើតទុកអីច្រើនទៅអីយល់មែនទេតាមពិតអ្វីដែលគេគិតអាក្រក់មកកាន់យើងគេធ្វើអាក្រក់មកកាន់យើងឬក៏ថាគេនិយាយអាក្រក់មកកាន់យើងហ្នឹងពេលខ្លះគឺគេចង់ឲ្យយើងហ្នឹងវាមិនស្រួលផ្លូវចិត្តទេណាញោមអឺហើយយើងវាមុំហើយក្តៅក្រហាយចិត្តអីចឹងទៅទាំងដែលដឹងថាទោះបីរឿងហ្នឹងជារឿងមិនពិតក៏ដោយគេលើកឡើងថាអ្នកឯងហ្នឹងចេះមួយចុះមួយរឿងហ្នឹងអត់ពិតទេប៉ុន្តែគោលបំណងរបស់គេហ្នឹងគឺចង់ឲ្យយើងហ្នឹងវាកើតទុកវាចង់ឲ្យយើងហ្នឹងវាពិបាកចិត្តព្រោះតែពាក្យសម្ដីចេះមួយជាមួយរបស់គេហ្នឹងក៏ប៉ុន្តែបើសិនតែយើងហ្នឹងវាទទួលយកហើយយើងកើតទុកអាហ្នឹងមានន័យថាគេហ្នឹងវាសប្បាយចិត្តហើយយល់មែនទេគេអ្នកគិតអាក្រក់គេអ្នកធ្វើមកកាន់យើងហ្នឹងគឺគេហ្នឹងវាសប្បាយចិត្តហើយព្រោះអ្វីដែលគេគិតអ្វីដែលគេប៉ងហ្នឹងគឺវាបានដូចចិត្តរបស់គេណាប៉ុន្តែបើសិនជាអ្វីដែលគេលើកឡើងហ្នឹងចេះតែលើកឡើងតែផ្ដេសតែផ្ដាស់ពីនេះពីនោះប៉ុន្តែវាមិនមែនជាការពិតដូចដែលយើងធ្វើណាណាញោមអាហ្នឹងយើងកុំខ្វល់អាហ្នឹងវាពិបាកចិត្តហត់ទៅគេនឹងចឹងទៅខ្ញុំមែនទេយើងជាអ្នកដែលល្អយើងមិនចាំបាច់ទៅឈឺក្បាលមិនចាំបាច់ទៅកើតទុកអីអានេះវាធូរចិត្តរបស់យើងដែរប៉ុន្តែអ្នកដែលពិបាកនោះអានោះចឹងហើយមែនទេអញខំគិតអាក្រក់ទៅកាន់វាអញខំថាវានឹងវាចេះវាចោះប៉ុន្តែវាអត់ឈឺក្បាលបន្តិចវាអត់ខ្វល់វាអត់ធ្វើមិនដឹងធ្វើមិនលឺដល់ពេលចឹងហត់ទៅខ្លួនឯងយល់មែនទេអឺហត់ទៅខ្លួនឯងអញ្ចឹងបានជានៅក្នុងធម៌ហ្នឹងថាមនុស្សបាបញាតិញោមមនុស្សគិតអាក្រក់ទៅកាន់គេទាំងពាក្យសម្ដីក្តីទាំងការធ្វើអាក្រក់ឬថាទាំងការធ្វើទង្វើមិនល្អផ្សេងផ្សេងហ្នឹងក្តីគឺបើសិនជាយើងគិតទៅកាន់គេធ្វើទៅកាន់គេហើយគេនឹងមិនខ្វល់គេមិនដឹងគេមិនលឺពីស្មើនឹងយើងនឹងយកកាមទៅបាច់ប្រជ្រះខ្យល់អីចឹងមែនទេយើងគិតថាយកទៅគប់គេប៉ុន្តែហើយយើងនៅក្រោមខ្យល់ខ្ញុំវាអ្វីដែលទទួលបានមកវិញគឺខ្លួនឯងណាខ្ញុំមែនទេអញ្ចឹងយ៉ាងណាមិញរឿងមិនល្អអានេះពាក្យសម្ដីមិនល្អដែលយើងចេះតែគិតអាក្រក់ទៅកាន់គេណាទៅចាក់រកទៅឆ្កោះឆ្កៀលគេឲ្យគេនឹងមួម៉ៅក្តៅក្រហាយចិត្តបើគេមិនខ្វល់គេធ្វើមិនដឹងធ្វើមិនលឺចឹងអ្វីទាំងអស់ហ្នឹងគឺធ្លាក់មកលើខ្លួនយើងវិញហើយយល់មែនទេធ្លាក់មកលើខ្លួនយើងវិញហើយព្រោះអ្វីដែលគេគិតថានឹងធ្វើមិនល្អមកកាន់យើងនឹងវាមិនបានដូចចិត្តទេវាមានច្រើនយកអ្វីទាំងអស់នេះវាមានច្រើនណាស់ក៏ប៉ុន្តែបើសិនតែយើងនឹងចេះតែយកមកគិតយើងនឹងចេះតែយកមកទុកដាក់ក្នុងខ្លួនម្លេះគឺចឹងឯងញោមចឹងណាប៉ុណ្ណាចឹងឯងអញ្ចឹងយើងកាត់បន្ថយយើងពិចារណាទៅតាមនឹងចឹងណាញោមណាអឺថាអ្វីទាំងអស់នេះគឺយើងពិចារណាទៅថាបើសិនជាវាជារឿងមិនពិតទេយើងចាំបាច់យកមកឈឺក្បាលទៅអីញោមមែនទេអឺយកមកឈឺក្បាលកាត់ទុកទៅអីទៅកណា